đây nè, tên mặt chậm. À, bên nâng mặt chậm. Thọt rùi chạy chạy thọt rùi chạy. Đây អរគុណច្រើនលោកនាងអរគុណច្រើនបងស្រីអរគុណច្រើនអ្នកម្ដាយចាជម្រាបលាអ្នកម្ដាយបានអញ្ជើញមកលេងចាអរគុណច្រើនអឺអឺអ្នកនាងអីតោះមកថ្នាក់អានេះអីស្រីស្អាតអើយអាស្រីស្អាតដល់តលាកមុខបាទមកថ្ងៃទូពីភ្នែកហុយបងតោះហើយនិយាយស្មានទេថ្ងៃបដាកូន ស្វាយមើលពីក្នុងយូធូបខ្លែផ្លែលយងឥឡូវអត់មានមានក្នុងបេះអស់ហើយចាហើយដូងស៊ីនៅវិចិត្រស្លាប់អស់ហើយនៅចិត្តងើបហើយតែប៉ុណ្ណោះតែទៅពីពួយហ្នឹងពីពួយបងទៅហើយបងជម្រាបលាណាបងចាចារៀបលាបងសុខសប្បាយចាលាឲ្យម៉ែអើយសុខសប្បាយ จ้าอ๋อคุณเจริญมันเจอมาเล่นจ้าเลียเลียต่างออกเนี่ยขอบคุณมากขอบคุณมากจ้าพิวมาไปกาลิฟอร์เนียตะวันจ้าจะเรียบเรียบบ้องป่วนอ๋อคุณจ้า